បាទសូមអនុញ្ញាតគ្រប់ជំរាបសួរប្រិមិត្តទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានបាទវិលត្រឡប់មកជួបគ្នាសារជាថ្មីជាមួយនឹងព័ត៌មានដែលពាក់ព័ន្ធនឹងតារាថៃកញ្ញាយ៉ាយ៉ាប្រាំយ៉ាងពីយ៉ាយ៉ាបានដឹងហើយច្បាស់ជាច្រើនណែននឹងវាសនារបស់នាងបាទសូមគោរពអញ្ជើញតាមដានព័ត៌មាននេះដូចតទៅជឿជាក់ថាប្រិមិត្តភាគច្រើនពិសេស UAV ច្បាស់ជាស្គាល់ច្បាស់ហើយតារាសម្ដែងស្រីជួមុខថៃអ្នកនាងយ៉ាយ៉ាមិនខានដែលនាងមានវ័យក្មេងស្រស់ស្អាតពូកែសឹងគ្រប់យ៉ាងហើយប្រាំចំណុចខាងក្រោមនេះអ្នកច្បាស់ជាច្រណែននឹងវាសនារបស់នាងក្រោយពេលបានអានទី1កើតមកមានទាំងព្រមទាំងទម្រង់មុខរូបរាងកម្ពស់កម្ពោសម្បល់ស្បែកចរិតរុះរាយចេះគោរពចាស់ទុំ បានមួយចប់មិនបាច់កែហើយថែមទាំងឆ្លាតវៃរៀនបានខ្ពស់អាចនិយាយបានច្រើនភាសាទៀតផងទី2មានគ្រួសារដែលកក់ក្ដៅជាទីបំផុតចាយាមានប៉ាម៉ាក់និងបងស្រីម្នាក់គ្រួសារនាងស្រឡាញ់នាងណាស់លើសពីនេះបណ្ដាយរបស់នាងតាមមើលថែយកចិត្តទុកដាក់កូនគ្រប់កន្លែងមិនថានៅផ្ទះឬចេញទៅក្រៅឡើយទី3ល្បីល្បាញទាំងវ័យក្មេង អាយុមិនទាន់គ្រប់30ផងយ៉ាយ៉ាទទួលបាននៅពានរង្វាន់ពីវិស័យសិល្បៈច្រើនរាប់ភ្លេចមិនតែប៉ុណ្ណោះនាងក៏ជាអាយដលក្នុងឌូចិត្តទស្សនិកជនជាច្រើនប្រទេសមិនថាក្មេងចាស់ប្រុសស្រីភាគច្រើនស្រឡាញ់ចូលចិត្តតារាឌួងស្រីនេះខ្លាំងណាស់ទី4មានលុយចាយពេញដៃថ្វីត្បិតតែយ៉ាយ៉ាមិនមែនជាសេដ្ឋី មានលុយក្រាដេកដូចអ្នកចំនួនធំធំប៉ុន្តែបើនិយាយពីផ្ទះលុយឡានងាញៀនគ្រប់ទាំងអស់អាចរស់នៅក្នុងជីវិតអភិជនមិនបាច់ខ្វល់ខ្វាយនោះទេទី5មានសង្សារដល់ល្អម្នាក់អាចនិយាយបានថាយ៉ាយ៉ាជាមនុស្សស្រីដែលមានសំណាងល្អបំផុតដែលមានណាស់ដេតជាសង្សារព្រោះលោកគឺជាសុភាពបុរសស្រឡាញ់មើលថែនាងគ្រប់យ៉ាង នេះគេមិនរាប់បញ្ចូលទាំងរូបសង្ហានិងប្រពសម្បត្តិទៀតផងជាពិសេសមានមនុស្សស្រីច្រើនខ្លាំងណាស់ដែលចង់បានណាស់ដេតមកក្លាយជាគូអនាគតរបស់ពួកគេបាទអស់លោកអ្នកនាងកញ្ញានេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងតារាថៃកញ្ញាយ៉ាយ៉ាបាទព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនាបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលា